ំស្មងនឹងនីក៏វាគ្មានបានការមិនដឹកចិត្តនាងឬសាស្រវាអោបថើបនឹងប្រថ្មីស្មាមិត្តភាពមនុស្សប្រុសស្រីទើបមកមិនយកក្តីតែស្រីមិនយល់យ៉ាងនេះមកស្ទើរដួលនឹងដីឃើញស្រីដែរបងស្រឡាញ់បំពេញតនហានឹងគេដឹងទេថាបងឈឺផ្សាក្នុងទ្រូងបងឆេះឈូលក្តៅដូចត្រូវគេដឹកប្រហាអូនំនួនជីវ៉ាពេលណាទៅបងបានទូអូយឈឺណាមិនដឹកមកប្រទៀងនឹងស្នេហ៍បែបនេះអ្វីទៅបានជាបើឈរវីយកបេងដូងជន់ឆ្លីចិត្តនិងឲ្យរួមម្ដេចទៅខ្ញុំខំស្មងនឹងនាងក៏
៏វាគ្មានបានការមនិចចិត្តនាងឬសាស្រវាអោបថើបនឹងប្រថ្មី